អ្នកឃើញនៅព្រះគុណនៃព្រះធម្មរតនៈគឺអ្នកដែលបានឃើញទោសនៃបាបអកុសលហើយអ្នកដែលជ្រះថ្លាក្នុងព្រះរតនត្រ័យរមែងបំពេញបុណ្យកុសលគ្រប់យ៉ាងដើម្បីលះបាបអកុសលក្នុងចិត្តសន្តានរបស់ខ្លួនព្រមដោយការយល់ដឹងក្នុងបុណ្យកុសលនោះដែលជាបុណ្យសំខាន់គឺចម្រើនបញ្ញាដូចអ្នកឈឺទៅរោគពេទ្យរោគថ្នាំចឹងឯងឃើញតម្លៃលោកគ្រូពេទ្យឬឃើញតម្លៃថ្នាំព្រោះឃើញទោសនៃរោគនោះថាវានឹងឲ្យយើងស្លាប់បើយើងមិនកម្ចាត់បងវាទេដូច្នោះដែរលុះត្រាតែបដិបត្តិធម៌បានដឹងទោសវដ្តសង្សារទើបឃើញព្រះគុណនៃព្រះរតនត្រ័យវិបស្សនាគឺបញ្ញាដឹងទួធម៌ដែលមានពិតជាបរមត្ថក្នុងបច្ចុប្បន្នដែលជីវិតធម្មតាធម្មតារាល់ថ្ងៃបើកំពុងដឹងរឿងអ្វីមួយហើយកាតុកវិបស្សនាដឹងអាការៈកាតុកនឹងឯងជាទួធម៌មិនមែនយើងដោយមិនចាំបាច់ដឹងរឿងអ្វីដតីផ្សេងហើយសប្បាយចិត្តនោះឡើយគ្រាន់តែការដឹងរឿងហើយសប្បាយចិត្តគឺមិនចេះខ្វះទេទាំងយើងទាំងគេមួយសង្សារវត្តម្នាក់ម្នាក់មកហើយប៉ុន្តែការដឹងបរមត្តធម៌មិនមែនយើងទើបជាមរតកនៃព្រះសម្មាសម្ពុទ្ធបរមគ្រូក៏ត្រូវយល់ផងដែរមិនមែនហាមកុសលធម៌ផ្សេងផ្សេងឡើយព្រោះគ្រប់កុសលធម៌រមែងជាអាហារនៃសតិវិបស្សនាដូច្នេះបើយើងអាចគិតក្នុងអារម្មណ៍ឯណាហើយកុសលធម៌ចម្រើនឡើងសប្បាយចិត្តស្ងប់ចិត្តគឺល្អណាស់កុំតែជាទួឆន្ទរគៈរីករាយដោយការវង្វេងទើបជាអាហារនៃអវិជ្ជាយើងអាចគិតឲ្យសប្បាយចិត្តជាបុណ្យកុសលទៀតផងដូចជាព្រឹកឡើងបាននៅរស់មានអាហារដាក់ពោះតើត្រូវគិតឲ្យកាត់ទុកយ៉ាប់ជាងអ្នកស្លាប់ទៅទៀតឬម្ដេចក៏មិនគិតរោគសុខដាក់ឲ្យចិត្តផងគួរតែយកជីវិតដែលនៅសល់បន្តិចបន្តួចនេះជាដើមទុនធ្វើនៅបន់ជាមួយនឹងព្រះរតនត្រ័យជាសម័យដែលនាំឲ្យផលកំរៃចំណេញធំដុំណាស់បានដល់លោកុត្រធัวទៀតផងជាមួយនឹងការពិតដែលបានជួបរាល់ថ្ងៃតាមទ្វារទាំង6បើយើងទទួលមិនបានទេឬមិនមានសតិចិត្តរមែងវង្វេងជាទុកទោមនុស្សចង្អៀតចង្អល់បើមានសតិទទួលបានជំនួសទុកទោមនុស្សចិត្តរមែងភ្លឺស្វាងត្រជាក់សុខស្ងប់និងចម្រើនទៅដោយការសិក្សាបដិបត្តិធ្វើបញ្ញាឲ្យមកជាឱកាសនៃបញ្ញា